លោកគ្រូសុទ្ធបរានស៊ូស៊ីហួរគឺមានផលិតផលគ្រប់ប្រភេទទាំងអស់ចាំមិនថាជាសុទ្ធបរានអាហារបពន់ចាសុទ្ធបរានយើងមានជាប្រភេទដាំទឹកណាប្រភេទចំណាស់ឈើដាំទឹកប្រភេទស្រាសុទ្ធបរានគុណភាពគឺប្រកាយប្រកាយណាស់ទៅលើជំងឺទូទៅគ្រប់មុខទាំងអស់បងប្អូនចង់ប្រើដើម្បីការពារព្យាបាលទប់ស្កាត់ទប់ជំងឺក៏បានប្រើសម្រាប់ការព្យាបាលក៏បានគឺប្រកាយគឺល្អមែនទែនសម្រាប់សុខភាពអាហារបពន់មិនមានតែប៉ុណ្្នឹងទេបងប្អូនតែនេះខ្ញុំលើកជាស្ពីរ៉ូណាដែលបងប្អូនក៏ស្គាល់ច្រើនជាងគេយើងមានអាហារបពន់ជាច្រើនមុខទៀតរហូតដល់ជាង20មុខយើងមានកូឌីសេបមានប្រតិកតុយក្រពើទាបរាំងមានក្លូរ៉ូហ្វីលមានម៉ាស្រូមមានជាច្រើនប្រភេទទៀតដែលជាតម្រូវការរបស់បងប្អូនអញ្ចឹងបងប្អូនដែលជាអតិជនចាស់គឺគាត់ស្គាល់ទាំងអស់គ្រប់មុខផលិតផលនៅក្នុងក្រុមហ៊ុនយើងមានទាំងពីតែសុខភាពកាហ្វេសុខភាពអញ្ចឹងអ្នកដែលគាត់ចូលចិត្តហូបតែកាហ្វេជាប្រចាំគាត់បងមកហូបតែកាហ្វេសុខភាពគឺល្អសម្រាប់សុខភាពរបស់គាត់ហូបដើម្បីជាចំណង់ចំណូលចិត្តរបស់គាត់និយាយទៅហូបឲ្យឆ្ងាញ់ហើយជួយដល់សុខភាពរបស់គាត់អតិជនខ្ញុំហូបតែកាហ្វេសុខភាពក៏ជួយដល់សុខភាពគាត់យកទៅណាមិនអស់ព្រោះក្នុងនោះគឺជាកាហ្វេម្យ៉ាងតែម្យ៉ាងដែលជួយដល់សុខភាពគឺយកអាហារបំពន់ផលិតជាកាហ្វេនឹងតាំងយើងនឹងមានដំណាក់ផ្លែឈើចាតំណាក់ផ្លុំជួយការបាត់ជើងគឺយើងមានច្រើនណាស់បងប្អូនអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះចង់បង្ហាញបងប្អូនថាសម្រាប់បងប្អូនដែលគាត់ចង់មានមុខរបរមួយដែលអាចរកចំណូលប្រចាំថ្ងៃបានឬក៏មុខរបរបន្ថែមពីលើមុខរបរដែលគាត់កំពុងតែមានរាល់ថ្ងៃគឺគាត់អាចចាប់ដៃជាមួយខាងក្រុមហ៊ុនបានលោកគ្រូអសុទ្ធបរាណសុខសិង្ហគឺផ្ដល់ឱកាសឲ្យបងប្អូនដែលគាត់ចង់ខ្លះជាតំណាក់ចែកចាយឥឡូវនេះគឺមានការងារស្រួលមែនទែនហើយបងប្អូនគឺគាត់មានចាដើមទុននឹងអស់តែ500ដុល្លារគាត់អាចខ្លាចជាដៃគូលក់ណាបានតម្លៃធូរគឺខ្លាចជាតំណាងចែកចាយក៏ដូចជាដៃគូលក់ពីខាងក្រុមហ៊ុនអញ្ចឹង500ដុល្លារនេះបងប្អូនគាត់ទិញផលិតផលយកទៅលក់បន្តគឺជាដើមទុនរបស់គាត់គឺចាប់ដើមពី500ដុល្លារគឺវាជាដើមទុនមួយដែលខ្ញុំគិតថាបងប្អូនអាចទទួលយកបានគឺទាបមែនទែនសម្រាប់ខ្លះជាតំណាងចែកចាយ500ដុល្លារនេះគឺបងប្អូនគាត់នឹងទទួលបានតម្លៃពិសេសខ្លះជាតំណាងចែកចាយខ្លះជាដៃគូលក់របស់លោកគ្រូអសុទ្ធបរានស៊ូសិង្ហដែលយើងមានផលិតផលច្រើនប្រភេទមែនទែនជាតម្រូវការរបស់បងប្អូនទីផ្សារគឺមានស្រាប់អតិជនគឺមានស្រាប់អតិជនប្រើប្រាស់ផលិតផលទូទាំងប្រទេស25ខេត្តក្រុងដូច្នេះជាឱកាសរបស់បងប្អូនដែលគាត់ចង់មានចំណូលបន្ថែម